Welcome to welcome to channel two videos. Now today I'm going to show you the Siem Reap Pass in near the Preong Street House. So in front of the five-star hotel, Grand Hotel don't go, or they can call Raffle. Yes. So this is very nice. It is, but now they started some guess a look. It's not quite. It's not quite as before. So see we have the many guests and come to doing exercise. So we have the many people. So, you see, this look nice. ណាបងប្អូនជម្រាបសួរបងប្អូនមើលទាំងអស់គ្នាណានេះជាតំបន់សៀមរាបខេត្តសៀមរាបទឹកដីអង្គររបស់យើងនៅសួនរ៉ាហ្វលសួនមុខព្រះអង្គទេពព្រះអង្គចំបាទហើយបងប្អូនមើលខណៈនេះពេលវេលានេះមានបងប្អូនប្រជាពលរដ្ឋខ្មែរយើងគាត់មកកំសាន្តបាទមកកំសាន្តក៏មកហើយកន្លែងហាត់ប្រាណផងដែរបាទហើយយើងមើលទៅឃើញមានមនុស្សអ៊ូអគាត់បាយជាងមុនបងប្អូនណាបាទបងប្អូនមើលទាំងអស់គ្នាមើលទៅឃើញមនុស្សអ៊ូអបាទអញ្ចឹងខ្ញុំផ្ដិតរករូបភាពនៅកន្លែងព្រះអង្គជ័យផងចំបាទហើយទល់មុខRaffle Hotel បាទជាលំដាប់តែ5ហើយនេះគឺជាព្រះរាជដំណាក់ស្ដេចបាទនៅយើងហើយកំពុងតែមុខព្រះអង្គជ័យផងចំនេះគឺកំពុងតែការសាងសង់កំពុងតែសាងសង់កន្លែងអាសនៈរបស់ព្រះអង្គជ័យផងចំបន្តទៀតបាទហើយបងប្អូនយើងមើលសួនយើងមានដើមឈើធំដែលរាប់រយឆ្នាំហើយណាបងប្អូនមើលទាំងអស់គ្នាណាខេត្តសៀមរាបបាទបងប្អូនហើយកន្លែងសួននៅកន្លែងនេះពីមុនយើងមានសួនគេបានប្រែក្លាយឬក៏គេអាប់ដេតណាបាទបងប្អូនមើលទាំងអស់គ្នាបាទនៅក្រុងអូតែលបាទខេត្តសៀមរាបអូតែលមួយនេះគឺចំណាស់ជាងគេតាំងពីសម័យប្រាំងបាទតាមសម័យសម្ដេចតាយើងហើយដែលគេប្រជុំនៅហ្នឹងគឺឆ្នាំមុនគេប្រជុំតែនៅហ្នឹងឯងបាទបងប្អូនណា we take note that it's the old hotel that is so long time ago that is over there the excellency of the beach then around the world they come to the meetings Asian meeting and then they come to stay this hotel is start for and then the last 1960 yeah 1960 year so it's a long time this is the old hotel that five-star hotel yes the Starwood ហ្នឹងបងប្អូននេះបងកន្លែងព្រះអង្គជ័យផងចំយើងក៏លេចទៅមើលឃើញបងប្អូនយើងជាច្រើនដែលកំពុងតែអ្នកខ្លះគាត់មកពីទីកន្លែងធ្វើការហើយបងប្អូនខ្លះគាត់មកហាត់ប្រាណដើម្បីជាសុខភាពបងប្អូនទាំងអស់គ្នាបាទបងប្អូនមើលទៅស្អាតបាទហាត់ប្រាណដើម្បីសុខភាពបាទយើងមើលសួននោះជានេះកន្លែងគេហៅថាបឹងកាឡូខ្លះគេហៅថាបឹងកាឡូផងដែរបងប្អូនណាកន្លែងគេហៅថាបឹងកាឡូហើយបងប្អូនមើលទៅហើយស្មានេះមើលទៅដូចជាស្ទះបាទមនុស្សកកកញបងប្អូនណាមនុស្សច្រើនមែនតើឥឡូវបាទខេត្តសៀមរាប walking tour ដើមឈើធំដើមឈើនេះ this tree is long time ago yeah the old tree around 500 years ago so
នេះយើងមើលបងប្អូនយើងហាត់ប្រាណច្រើនមើលសួនគេតាមតែចិនស្អាតមែនតើនេះទេសនាមើលប្លង់សួនបាទ This is the bungalow park near the project from student house